Anh nhà của biệt số bảy bảy đã đáp chế tì bảy trái và số và cố bộ cảnh chân là broker ấy áp dụng như thế này và số lượng đây at bot đó rằng cây cây chấm đơn pí một đẹp chun đã bảy bảy đã đáp đây at bot thì mới cố ao số na một lực tình này kia CEO mình nè tới ban chân mình score một số lắp trong đây chọn chứng giúp từ tầm lẽ đồng tật và lai và bệnh bệnh này kể tệ tờn nâng cả rần này xong xây cái khế tật cám á nha và bốc lực xì ô mà nè và trâu ban chôn mình xoá mục và chập chọn đại chọn chứng và tùm lẹ cho tật tài mà đòn và ta này về tình này nâng chư chập bà nà và hẹt ấy có xa hào bệnh xây dần đi và bệnh chìa khô khâu mạnh tế và tiết dương một tạm đàn lùm ít bình thám ạch bà tì bì không khuôn lộn dô thiệp cài bì mà nè ដាក់ប៉ុនតនេគីជាបណ្ដោះអាសន្នកករណីហិង្សានិងការកាប់អាវុធគ្មានការអនុញ្ញាតបាទប្រិមិត្តបានដឹងហើយរឿងរ៉ាវកន្លងមកករណីទាហានបាទលោកផ្កាយពីម្នាក់បាទពាក់ដល់ទឹកផ្កាយបាទការងារធំដុំមន្ត្រីរាជការបាទចេះច្បាប់ចេះត្រឡប់អីបាទជាប្រើអំពើហិង្សាមកលើប្រពន្ធអូនថ្លៃបាទក្មួយថែមទៀតផងច្រើនលើកច្រើនសារដោយសារតែប្រពន្ធអត់ត្រាំពំបាន ក៏ប្តឹងតែម្ដងបាទឥឡូវនេះត្រូវបានបាទត្រូវបានសមត្ថកិច្ចបាទចាប់ខាត់ខ្លួនហើយបាទតើជាប់ពន្ធនាគារប្រមាណឆ្នាំទៅបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅគូអើយអសូណាបុគ្គលិកពន្ធនាគារ CEO ម្នាក់ត្រូវបានបជាពរដ្ឋប្រទេសឃើញអណ្ដែតប្រកាមុខក្នុងប្រឡាយទឹកបង្កឲ្យមានការភ្ញាក់ផ្អើលនៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2022នៅចំណុចភូមិព្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលមន្ត្រីនគរបាលស្រុកគៀនស្វាយបានបានដឹងថាសពមានសភាពចងដៃនឹងជើងជាមួយនឹងក្រមាតាមការពិនិត្យជាបឋមសង្ស័យជាករណីអំពើឃាតកម្ម តាមប្រភពព័ត៌មានសពមានឈ្មោះថាខឹមផូលីមានប្រពន្ធនិងកូនស្រីម្នាក់មានទីលំនៅបច្ចុប្បន្ននៅផ្ទះលេខ171ភូមិព្រែកតាឡុងពីរសង្កាត់ចាអង្រែក្រោមខណ្ឌមានជ័យមានមុខរបរជាភ្នាក់ងារអន្តរជាតិឬហៅកាត់ថា CEO ករណីនេះកំពុងជំរុញខេត្តសហការជាមួយកម្លាំងជំនាញស្រុកប៉ុស្តិ៍នគរបាលរដ្ឋបាលកំពង់ស្វាយអាជ្ញាធរពាក់ព័ន្ធ កំពុងតែពិនិត្យរកមូលហេតុនៃការស្លាប់របស់ជនរងគ្រោះស្វែងរកសាច់ញាតិជនរងគ្រោះដើម្បីយកធ្វើប៉ុនតាមប្រពៃណីព័ត៌មានលម្អិតនិងជំរាបជូនពេលក្រោយបើយោងតាមសមាជិកគ្រួសារសាច់ញាតិបានបង្ហោះសារប្រកាសថាតាំងពីយប់ថ្ងៃទី12មករាឆ្នាំ2022ឈានចូលថ្ងៃទី13មករាឆ្នាំ2022គ្រួសារនៅតែតាក់ទងមិនបានទីលំនៅ គាត់រស់នៅបច្ចុប្បន្នស្ថិតនៅផ្ទះ171ភូមិព្រែកតឡុងពីរសង្កាត់ចាអង្រែក្រោមខណ្ឌមានជ័យគាត់បានទៅធ្វើការដែលមានទីតាំងនៅផ្លូវសហព័ន្ធរុស្ស៊ីមរយដប់សង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោករាជធានីភ្នំពេញកាលពីថ្ងៃទី12មករាឆ្នាំ2022មិនឃើញត្រឡប់មកផ្ទះវិញនោះទេថ្ងៃបាត់ខ្លួនជនរងគ្រោះជិះម៉ូតូម៉ាក PCX ចំណែកឯកណៈនៃ Facebook សាច់ញាតិខាងលើបានសរសេររៀបរាប់ថាសូមឲ្យបងទៅឲ្យបានសុខណាបងប្រុសកើតចិត្តណាណាកុំឲ្យអាយុខ្លីបែបនេះទៀតបើមានចិត្តក្រៃពិតប្អូនសូមធ្វើជាបងប្អូនបងទៀតណាអ្នកណាធ្វើមកលើបងបែបណាសូមឲ្យពួកវាវិញនេះនឹងឈឺចាប់លើបងរាប់ពាន់ដងបន្សពរូបឡើងនៅភូមិថ្លង់ដង្កោស្រុកតឡៅសានជ័យខេត្តពោធិ៍សាត់បាទ ប្រិមិត្តនេះគេតាក់ទងនឹងករណីសង្ស័យថាជាករណីឃាតកម្មដោយសារតែចងដៃចងជើងណាបាទទម្លាក់ចូលទៅក្នុងស្រះទឹកបាទស្លាប់គួរឲ្យអាសូរហើយបងប្រុសខាងលើគឺជាមន្ត្រី CEO បាទសង្ស័យពាក់ព័ន្ធនឹងរឿងបំណុលឬក៏ខ្ចីការប្រាក់យ៉ាងណាឬក៏គំនុំគុំគួនយ៉ាងណានោះទេបាទហេតុអីក៏ប្រិយផ្សាយយ៉ាងនេះ អនិតដល់បាទកូននៅតូចបាទប្រពន្ធណោះរងចាំមើលផ្លូវប្តីបាទ២៣ថ្ងៃទៅហើយនៅតែមិនត្រឡប់បាទមកផ្ទះបាទឥឡូវនេះឃើញថា
bàn đồ khởi hơi của ai sau đài và đây bàn lựa chọn lộc từ hai trong khâm tha sự mặt tất cả những vị nghệ bài rốt mơ khi ta có bàn dốc một đoàn tế tố tạm lời chấp bạp ở con phần mật số một chọc nơi ăn tập bật này hay dơ mà tạm đàn nơi ăn tập bật một tiết cũng luôn lộ dô thịa bẹp cài bì mà nẹ đã bọn thần này kia chưa bàn đá xoắn cả đàn này ông bơ hăng ta nâng cảnh cấp ở vốt khám biến cả ảnh nhạt định này phương pinh chạy gồm sở xu xa lạ đồng bông định này phương pinh lúc thêm chăn bị sát cả bị thường ngày tị đập bí khá mạng ra cho năm bị bàn phí bí bàn xâm rách đầy cả khổng khuôn ở đàm xa này dô thiếp bẹp cài bì mà nét đã bọn tình này kia định này phương pinh chế bản đồ xoan ông bọt hăng ta bởi bất đau giả hạ bón nâng bọt cắn cấp ở vốt đau khám biến cả ảnh nhạt lúc ở đàm xa này tô dô thê rục ní chmu tha ương bồ phí vót bảo ở dụ hà giả bà mùi chân nằm bấm ra cá nơi nơi dô cổ than xa rốc nơi cổ xuông cả phí chít bình ạ xây thán thật nơi xong cạch bằng cọ tí phí khăn tù cốt đầy thị phương pinh tàm bà phốc bò rà miên bà này đăng thá đàm bận đăng khăn nông tầm nằm rương ông bờ hăng xa nô miên chôn nông cổ hộp bày nẹ tí môi bà phôn tí phí bà ôn thá lái tí bay khám mùi xây tam bị bận đăng ban bận chạ tha cả bị giúp thằng ngày thì bám khai mạc ra cho nam bị bận bị bấy lúc ở đom sân này tô ương bò bị vót bàn một té hai cô cao tụm nọ bị sầm đầy cho mùi mùi sấy ôn thái nâng bập bún rồi hốt trên đo cả bà ông bờ hưng xá lời cầm cù xá tham tiệt phong giúp thằng ngày cả hai chân đường cù cọ bàn tẹt tôn cầm lắng sầm mặt đặt cách con để vót hạt một đợt than ao tới chui ăn ra cung đâm bay tụm cắt cầm ao cù thân nã đo chỉ vết ពេលសមត្ថកិច្ចកងរាជវត្តហត្ថទៅដល់ក៏បានចម្រោះសម្រួលគ្នាឲ្យភៀកគីទាំងពីរស្ងប់ស្ងាត់និងចូលបន្ទប់ដេកជារៀងខ្លួនទៅលុះព្រឹកឡើងភ្ញាក់ពីដំណេកបុរសជាប្តីនៅតែបង្កាត់ភ្លើងទំនាស់ពាកសម្ដីនិងប្រើហឹង្សាមកលើគ្រូសាដដែលធ្វើឲ្យជនក្នុងគ្រោះមានការភ័យខ្លាចទើបពួកគេបានតាក់ទងទៅកម្លាំងសមត្ថកិច្ចកងរាជវត្តហត្ថឲ្យជួយអន្តរាគមន៍ម្ដងទៀតនៅពេលសមត្ថកិច្ចចុះទៅដល់ ក៏បានធ្វើការខាត់ខ្លួនលោកផ្កាយ២នឹងដកហូតបានអាវុធពីដើមជនរងគ្រោះបានឯងដឹងថាលោកផ្កាយ២យោធារូបនោះមិនមែនតែប្រើអំពើហិង្សាមកលើគ្រួសារម្ដងនេះនោះទេគឺកើតឡើងញឹកញាប់អរិយាពេល៧ទៅ8ឆ្នាំមកហើយដែលក្រុមគ្រួសាររងទុក្ខលំបាកក៏មិនបានប្តឹងប្តល់នោះដែរដើម្បីទុកកិត្តិយសឲ្យគាត់ប៉ុន្តែអំពើហិង្សាពេលនេះទ្រាំឡើងបានទៅពួកគាត់សម្រេចចិត្តប្តឹងឲ្យសមត្ថកិច្ចអនុវត្តច្បាប់ជាធរមាន ប្រិមិត្តនេះគឺតកតងនឹងជំនាញរឿងរ៉ាវករណីអំពើហិង្សាក្នុងគ្រួសារបាទលោកផ្កាយ២ណាសួរថាតើចំណាញ់អីបាទកឹតបែបណាបានជាបាទចូលចិត្តប្រើអំពើហិង្សាទៅក្នុងគ្រួសារបាទលនេះឃើញថាការងារក៏អត់បាទគេឈ្មោះនោះក៏បាទខូចទៅទៀតបាទពាក់ផ្កាយ២ហើយបាទមិនងាយណាមានសាក់អីធំដល់ឋានៈនឹង បានចឹងបានថាខឹងខុសខឹងខូចខឹងខាតអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរ៉ូខេអេចអភិសរញូចថៃបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1ស្រីណាក៏ត្រមបានដែរដីស្រឡាញ់ស្ទើរលេបចុងក្រោយលើកដៃចាក់ប្តីស្លាប់ភ្លាមៗពីមកដល់ផ្ទះឃើញនឹងភ្នែក ដល់ឃើញប្តីខ្លួនឯងកំពុងតែបាទកំពុងតែធ្វើអីទៅហេតុអីបានជាស្ត្រីម្នាក់នេះហ៊ានលើកដៃចាក់សម្លាប់បាទប្តីរបស់ខ្លួនយ៉ាងសាហាវព្រៃផ្សាយបែបនេះបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណាវត្តទី2ទីបំផុតអ្នកទិញនិងអ្នកលក់នៅផ្សារអូរស័យបានជួបមុខគ្នាផ្ទាល់ហើយដើម្បីបញ្ចប់រឿងបាទប្រិមត្តបានដឹងហើយនៅលើបណ្ដាញសង្គមក៏ផ្ទុះការជជែកវែកញែកសារពីមួយទៅមួយបាទជុំវិញករណីស្ត្រីម្នាក់ បានអង្គថាខ្លួនបានចូលទៅផ្សារអូរស័យហើយតថ្លៃគ្នាអត់ត្រូវយ៉ាងម៉េចរហូតដល់កើតជាចំនួនឥឡូវនេះឃើញថាបាទត្រូវបានជួបគ្នាដោះស្រាយហើយចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅត្រៃណាក៏ត្រមមិនបានដែរប្តីស្រឡាញ់ស្ទើរលេបចុងក្រោយលើកដៃចាក់ប្តីស្លាប់ភ្លាមៗ ក្រៅពីមុខដល់ផ្ទះតនឹងភ្នែកឃើញប្តីកំពុងតែធ្វើរឿងនេះមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលស្ត្រីម្នាក់បានដាច់ចិត្តលើកដៃចាក់សម្លាប់ប្តីខ្លួនឯងបណ្ដាលឲ្យស្លាប់ភ្លាមៗដែលករណីនេះបានកើតឡើងនៅចំណុចវេរំពេក្បែរផ្លូវជាតិលេខ7ស្ថិតនៅភូមិកាតួតភូមិកំភុនស្រុកសេសានខេត្តស្ទឹងត្រែង
ជនចងសាយទៅជាប្រពន្ធបន្តពីចាក់ប្តីរួចមិនបានរត់ទៅណានោះទេភ្លាមៗនោះត្រូវបានគេរាយការណ៍ទៅកម្លាំងនគរបាលស្រុកសេសានផងដែរនគរបាលស្រុកសេសានបន្តពីទទួលដំណឹងនៃសេចក្តីរាយការណ៍ពីពលរដ្ឋថាមានករណីចាក់សម្លាប់ប្តីក៏បានចោទទៅដល់កន្លែងកើតហេតុនិងធ្វើការឃាត់ខ្លួនជនចងសាយភ្លាមៗផងដែរជនចងសាយដែលចាក់ប្តីខ្លួនឯងមានឈ្មោះថាហួតសុកលេងអាយុ